ន្លេសាបម៉ើយរណូចខែទៀបរៀបខ្លួនមន្ត្រីអោស្រុកត្រកចំណោរងីដួងចិត្តកំព្រាក្នុងដាញ់មិនចេះហត់ណៃផានស្នេហ៍កំសត់វាសនាមិនស្អាតកាលទុំជាសំនាងទីវតាំងបាត់បងអ្នកនេសាទក្នុងចិត្តមេបាអោស្រុកក្រកដួងខែរណោចខែ15រោចស្អែកចេញវស្សាសូមតោងស្បាយវាសំដាច់យួនឈ្មោះបីសាសិទ្ធិណៃជួយចាំរឿងប៉ិនចែចងនិស័យបាសិនក្តីស្នាបងបងសូមព្រះម្ចាស់ថ្លៃគុំមើលបំណាំBye.
ស្នាប្រាជីដល់ដៃសូមព្រះម្ចាស់ថ្លៃកុំមើលបំណាំ